បាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងផងដែរបាទហើយសូមកុំភ្លេចជួយ like ជួយ share ជួយ subscribe YouTube channel របស់យើងផងបាទអូខេពីក្លឹបភាសារបស់យើងនៅថ្ងៃនេះនៅលើប្រធានបទនៃការរៀនវេយ្យាករណ៍បាទ Core English Grammar បាទវេយ្យាករណ៍គោលអង់គ្លេសសំខាន់ដែលយើងត្រូវចេះមិនន័យថារៀនតិចក៏ប៉ុន្តែយើងអាចចេះយកទៅប្រើប្រាស់បានបាទអូខេអញ្ចឹងអ្វីដែលយើងត្រូវសិក្សានេះគឺតកតងទៅនឹងពាក្យ3 at in on បាទ at ដែលយើងប្រើថានៅ in ប្រើយើងប្រើថានៅក្នុង on យើងប្រើថានៅលើជា preposition បាទជាអយតនិបាតបាទឬក៏ហៅថាធ្នាក់ក៏បានបាទជួនកាលនៅក្នុងភាសាអង់គ្លេសយើងនិយាយទៅយើងពិបាកសម្រេចចិត្តអត់ដាច់ស្រេចថាអត់ដឹងត្រូវប្រើមួយណាទៅត្រឹមត្រូវហើយសម្រាប់ពាក្យទាំង3នេះគឺមានប្រើជាមួយនឹងទីកន្លែងក៏ដូចជាពេលវេលាផងដែរក៏ប៉ុន្តែក្នុងទីនេះយើងយកពាក្យ add in on នេះមកប្រើនៅក្នុងពេលវេលាយើងនិយាយពីការបន្ទោសយើងយកមកប្រើនៅក្នុងការនិយាយពីទីកន្លែងថាតើពេលណាយើងត្រូវប្រើ add ពេលណាយើងត្រូវប្រើ in ពេលណាយើងត្រូវប្រើ on បាទអូខេដូចឧទាហរណ៍កន្លែងនេះមួយអញ្ចឹង The children are playing the park តើកន្លែងនេះយើងត្រូវដាក់ in on ឬក៏ add យើងអត់ដឹងទេតែដល់ពេលបើយើងរៀនបានច្បាស់លាស់អំពីមេរៀនទាំងអស់នេះយើងប្រកាសជាអាចរើសមួយត្រូវក្នុងចំណោម3នេះបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅសិក្សាខ្លឹមសាររបស់ពាក្យ add in on ដូចតទៅបាទអូខេទី1បាទ we use add ដំបូងយើងចូលទៅសិក្សាពី add សិនយើងប្រើ add អីគេ to refer to a position or location which we see as a point បាទ as នឹងគេប្រើសំដៅទៅលើ position បានន័យថាទីកន្លែងបាទ or location ឬក៏ទីតាំងបាទ which we see as a point ដែលយើងមើលទៅវាឃើញជាចំណុចមួយបានន័យថាឲ្យតែយើងឃើញកន្លែងណាមួយជាចំណុចយើងប្រើ add បានហើយឧទាហរណ៍ I was sitting at my desk បាទ I was sitting at my desk យើងមើលឧទាហរណ៍មកកាន់តែច្បាស់នៅក្នុងកន្លែងធ្វើការវាអាចមានតុច្រើនតុរបស់មេតុរបស់នរណាផ្សេងក៏ប៉ុន្តែត្រង់តុរបស់យើងគឺជាចំណុចមួយនៅក្នុងកន្លែងធ្វើការហ្នឹងអញ្ចឹង at យើងប្រើ at I was sitting at my desk ខ្ញុំកំពុងអង្គុយនៅតុរបស់ខ្ញុំឬថាយើងនៅក្នុងថ្នាក់អញ្ចឹងអាត្រង់កន្លែងតុរបស់យើងនេះវាជាចំណុចមួយដែលយើងគួរកត់សម្គាល់អញ្ចឹងយើងមើលនិយមន័យហើយយើងមើលឧទាហរណ៍ថែមគឺកាន់តែយល់ច្បាស់បាទអូខេទី1គឺជាចំណុចបាទទី2 to talk about location at companies workplaces when we see them as a place of activity បាទអូខេមួយទៀតគឺប្រើដើម្បីនិយាយអំពីទីតាំងនៅឯក្រុមហ៊ុនឬក៏កន្លែងធ្វើការនៅពេលដែលយើងឃើញវាថាជាកន្លែងធ្វើសកម្មភាព place of activity បាទកន្លែងដែលយើងធ្វើសកម្មភាពអ្វីមួយអញ្ចឹងយើងប្រើ add ដែរឧទាហរណ៍មក How many people are working at Microsoft បាទ How many people are working at Microsoft អញ្ចឹងតើមានមនុស្សប្រមាណអ្នកធ្វើការនៅឯក្រុមហ៊ុន Microsoft អញ្ចឹងគេនិយាយពីសកម្មភាពរបស់បុគ្គលិកក្រុមហ៊ុន Microsoft អញ្ចឹង place of activity ឲ្យតែនិយាយអំពីកន្លែងដែលធ្វើសកម្មភាពគឺគេប្រើពី at ភាសាជាងគេបូកជាមួយក្រុមហ៊ុនឬក៏ឈ្មោះកន្លែងធ្វើការអញ្ចឹងទៅបាទអូខេបន្តទៀត to refer to activities which involve a group of people បាទអូខេបន្តទៀតគឺនិយាយសំដៅទៅលើសកម្មភាពដែលពាក់ព័ន្ធទៅនឹងក្រុមនៃមនុស្សអញ្ចឹងឲ្យទៅសកម្មភាពណាតាក់ទងនឹងមនុស្សជាក្រុមអាហ្នឹងយើងប្រើវាប្រើ add បាទអូខេឧទាហរណ៍មក were you at Lisa's party បាទ were you at Lisa's party អ្នកឯងនៅឯពិធីជប់លៀងរបស់ Lisa ទេបាទ Lisa ធ្វើពិធីជប់លៀងខួបកំណើតអញ្ចឹងតើអ្នកឯងនៅកន្លែងពិធីជប់លៀងរបស់ Lisa ទេអញ្ចឹងក្នុងភាសាអង់គ្លេសប្រើ add យើងអាចនិយាយបានដែរអូខេឧទាហរណ៍ also at the cinema at the theater ពេលគេទៅមើលកុន cinema នេះគឺគេមើលជុំគ្នាច្រើនអញ្ចឹងកាលណាបើសកម្មភាពជាការកម្សាន្តក្តីតែមានការជួបជុំអញ្ចឹងគេប្រើពាក្យ at អញ្ចឹង at the cinema at the theater នៅរោងមហោស្រពរោងអីអញ្ចឹងក៏គេធ្វើទស្សនាជាក្រុមដែរបាទអូខេ at អូខេអញ្ចឹង activities involve a group of people ឲ្យតែមានក្រុមមនុស្សគឺគេប្រើពាក្យ at ហើយបាទអូខេបន្តទៅទៀតអូខេ with school college university
mà nay thay chỉ môi biết là school at school college at college hay là university at university và nó kịp bài chẳng bạn she always did well at school bạn she always did well at college or she always did well at university chứ anh chị bạn được không niếng thưa ban là o chỉ nick nơi ai xả là và này là cả niếng nơi riêng cứ chụp grade A là hốt thưa ban là o là hốt mà rồi bạn ok chứ at school bạnสำหรับ việc school việc college việc university คือ cái ประ end ได้បាទអត់យើងប្រាក់យើងអត់ប្រាក់ in នេះបាទអូខេបន្តទៅទៀត to refer to an address បាទ refer to an address បានន័យថាសំដៅទៅលើ address គឺអាស័យដ្ឋានទីកន្លែងដូចជាផ្ទះឬក៏កន្លែងធ្វើការណាមួយអាស័យដ្ឋានរបស់វាបាទ they once lived at number 12 South George Street បាទម្ដងនោះគឺថាមួយពេលនោះពួកគេបានរស់នៅឯផ្ទះលេខ12នៅតាមផ្លូវ South George Street បាទនេះ South George Street នេះជាឈ្មោះផ្លូវគេអញ្ចឹងនេះ number 12 South George Street នេះបានន័យថាជាឈ្មោះអាស័យដ្ឋានអញ្ចឹងគេប្រើពាក្យ at បាទ at បាទអូខេបន្តទៅទៀតបាទ to talk about public places where we get treatments such as a hair dressers or doctor surgery បាទនិយាយអំពីកន្លែងសាធារណៈទាំងឡាយដូចជាកន្លែងដែលយើងទៅព្យាបាលរោគអីជាដើមបាទ where we get treatments កន្លែងដែលយើងព្យាបាលរោគដូចជា hair dressers បាទន័យថាហាងធ្វើសក់ឬក៏ព្យាបាលសក់កាត់សក់អីអញ្ចឹងទៅ doctor surgery កន្លែងវះកាត់របស់គ្រូពេទ្យអីជាដើមឥឡូវយើងមើលឧទាហរណ៍បន្ថែមមក I can't meet at 4 I'll be at the hairdressers until 5 បាទខ្ញុំមិនអាចជួបនៅម៉ោង4បានទេខ្ញុំនឹងនៅកន្លែងហាងជាងធ្វើសក់ឬហាងកាត់សក់រហូតដល់ម៉ោង5អញ្ចឹងម៉ោង4អត់ជួបបានអញ្ចឹង at កន្លែងនេះសម្រាប់ទីកន្លែងជាលក្ខណៈហាងដែលយើងត្រូវការសេវាកម្មដូចជាធ្វើសក់ធ្វើជាដើមហើយ at មួយនេះគឺសម្រាប់ពេលវេលាអានឹងយើងនឹងរៀននៅក្នុងមេរៀនក្រោយតាក់ទងជាមួយនឹង in at on អីជាមួយនឹងពេលវេលាម្ដងបាទអូខេបន្តទៅទៀត to refer to most shops សំដៅទៅលើហាងភាគច្រើនកាលណាយើងនិយាយពីហាងភាគច្រើនផុតគឺគេប្រើពាក្យ at ណាឧទាហរណ៍មក look what I bought at the butcher's today បាទ look what I bought at the butcher's today មើលនេះខ្ញុំបានទិញអីនៅហាងនៅទៀមលក់សាច់ជ្រូកក៏បាននៅហាងកន្លែងលក់សាច់ជ្រូក butchers កន្លែងលក់សាច់ជ្រូកបាទ butcher ហ្នឹងគឺអ្នកកាប់ជ្រូកក៏ប៉ុន្តែថៃ apostrophe s មកគឺជាទីកន្លែងលក់សាច់ជ្រូកបាទអូខេ at the butchers បាទសំដៅដល់ហាងលក់សាច់ហើយពិសេសជាងគេគឺសាច់ជ្រូកបាទអូខេអញ្ចឹង shops បាទបន្តទៅទៀតគឺយើងចូលទៅដល់ពាក្យ on ម្ដងបាទ in at យើងរៀនរួចហើយយើងរៀន on ម្ដង we use on to refer to a position on any surface បាទយើងប្រើ on ហ្នឹងសំដៅទៅលើទីកន្លែងណាមួយពិសេសជាងគេ on the surface បាទទៅនៅលើផ្ទៃអ្វីមួយបើសិនបើយើងនិយាយពីរឿងផ្ទៃអ្វីមួយគេប្រើពាក្យ on វិញបាទ I know I left my wallet on the table បាទ I know I left my wallet on the table ខ្ញុំដឹងថាខ្ញុំបានភ្លេចកាបូបលុយរបស់ខ្ញុំនៅលើតុបាទសំដៅទៅលើអាផ្ទៃតុខាងលើ surface ទីមួយគឺ surface ឲ្យតែមានផ្ទៃដាក់នៅរាបស្មើពីលើយើងកំណត់ថាហ្នឹងអញ្ចឹងបើយើងបដោតទៅលើហ្នឹងគេប្រើពាក្យ on ហ្នឹងបាទអូខេ surface បន្តទៅទៀត to describe a position along a road or river or by the sea or by a lake បាទយើងអាចនិយាយដើម្បីពិពណ៌នាអំពីទីកន្លែងណាមួយបាទឬក៏ចំណុចណាមួយ position នេះសំដៅដល់ទីកន្លែងនេះសំដៅដល់ចំណុចបាទ along the road តាមបណ្ដោយផ្លូវបាទ or river ឬក៏បណ្ដោយមាត់ទន្លេមាត់ស្ទឹងអញ្ចឹងទៅ by the sea ឬក៏តាមមាត់សមុទ្រ or by a lake ឬក៏តាមមាត់បឹងមាត់តាពាំងអីចឹងទៅបាទអូខេឧទាហរណ៍ Dublin is on the east coast of Ireland បាទទីក្រុង Dublin នេះស្ថិតនៅឆ្នេរខាងកើតនៃប្រទេស Ireland ប្រទេសអែកឡង់បាទយើងហៅអែកឡង់ Dublin ទីក្រុង Dublin បាទអញ្ចឹង on the east coast នៅតាមឆ្នេរខាងកើតអញ្ចឹងយើងប្រើ on អត់អាចប្រើ at អត់អាចប្រើ in បានទេកន្លែងហ្នឹងគឺត្រូវប្រើ on កាលណាយើងរៀបរាប់អី
tam bà đào một tờ lê một tầng như tờ bạn ok nhưng along road river rồi có sea rồi có lake vậy tới tam bà đào play bà đào một tờ lê một sầm mót rồi có một bằng ấy cứ dương bà on bạn ok bạn to từ tiết to talk about a floor in a building nơi dưới âm pi chuẩn nơi khно kia mùi cho kia ở miền chuẩn thì mũi thì pi thì bay thì buồn pram nó cái trao nó rọp rồi chuẩn như thế chẳng là lời chuẩn mới nó cái floor floor nó cái phải on bạn example with her máu they live on the 15th floor bạn they live on the 15th floor ok rồi nơi lời chuẩn thì đập pram bạn chẳng on bạn nơi chuẩn thì đập pram ok và to từ tiết to talk about being physically on public transport bạn này dưới pi ca đại dương miền vọt tầm miền đòi to đòi rúp riêng cài và dưỡng physically bên này thả rúp riêng cài và dưỡng nơi lơ mặt chịu bài thơm nào xả thiền nạ đôi chi rồi chúng cong ấy gì đó bạn on public transport ok I was on the train when she phoned I was on the train when she phoned nhóm cặp bông từ nơi lơ rụt phơi ca đại niên bạn tù sạp màu chẳng dương para on the train bạn but to talk about ways of traveling we use by for example I went to Rome by train bạn dương dây pi rương sạc cam một hiệp đại dương cặp bông từ chi nó cái para bị on có bật tay bật pi dương dây pi một chiều bài thôi nào với cái ở para bài bạn bật tay dương này dây pi một chiều bài thôi đầm ná dương para bài từ đó I went to Rome by train nhóm từ can từ trong Rome đòi rực phơi rồi chi rực phơi chẳng bên dây bị một số bài thuần nát cái bài lại para on bài này có vận tải bây giờ dây bị san bây giờ của phụ chỉ cái para on nhưng nào lơ phơi bạn on the train bạn ok chẳng côngจะล้อม on the train នឹង by train មានអីខុសគ្នាបាទអូខេនេះមកជួបបាយធ្វើដំណើរអានេះគឺតកតងរឿងយើងនៅពីលើយើងជិះបាទវត្តមានរបស់យើងនៅលើមកជួបបាយធ្វើដំណើរហ្នឹងបាទអូខេបន្តទៅទៀត we use in ចូលដល់ in ម្ដងto talk about locations within a large area បាទ larger area បាទនិយាយទី1គឺប្រើនិយាយអំពីទីតាំងនៅក្នុងតំបន់ធំមួយ larger area បាទន័យថាក្នុងអ្វីមួយដែលមានលក្ខណៈទ្រង់ទ្រាយធំមកយើងនៅក្នុងកន្លែងទ្រង់ទ្រាយធំហ្នឹងនិយាយទៅយើងអាណាដូចមានអីបិទចិត្តជុំវិញគេថាបាន I know my book is somewhere in this room can you see it can anyone see it but I know my book is somewhere in this room can anyone see it ខ្ញុំដឹងថាសភៅរបស់ខ្ញុំនៅកន្លែងណាមួយក្នុងបន្ទប់នេះឯង in this room បន្ទប់ហ្នឹងគឺជាកន្លែងយើងហៅថា within a larger area កន្លែងរឿងធំក៏ប៉ុន្តែគេដឹងថានៅក្នុងកន្លែងហ្នឹងតូចអញ្ចឹងគេយើងប្រើ in បាទហើយនិយាយថាបិទចិត្តក៏ប៉ុន្តែនៅកណ្ដាលអញ្ចឹងទៅបាទអូខេ can anyone see it មានណាគេបានឃើញវាទេណាអាចរកវាឃើញទេអញ្ចឹង in the room in this room ក្នុងបន្ទប់នេះបាទទី1គឺនៅក្នុងអ្វីមួយដែលមានលក្ខណៈទ្រង់ទ្រាយធំបាទអូខេទី2 to talk about workplaces when we see them as a physical location បាទនិយាយអំពីទីកន្លែងធ្វើការនៅពេលដែលយើងឃើញវាជាទីតាំងលក្ខណៈរូបវ័ន្តទីតាំងរូបវ័ន្ត physical location ទីតាំងរូបវ័ន្តទីតាំងដែលយើងអាចប៉ះបានអាចមើលឃើញទៅបាទអូខេ she works in an open plan office បាទ she works in an open plan office បានន័យថានាងធ្វើការនៅក្នុងការិយាល័យមួយដែលមានលក្ខណៈបើកចំហវាហៅថាបើក space ឲ្យខ្យល់អាកាសចូលវាអត់បិទចិត្តជុំវិញទេអាហ្នឹងគេហៅ open plan office បាទ but we use on when we talk about a farm ប៉ុន្តែគេឲ្យយើងប្រើ on វិញនៅពេលដែលយើងនិយាយពីកសិដ្ឋានវាជាកន្លែងធ្វើការដែរក៏ប៉ុន្តែវាជាលំហតែម្ដងបាទអូខេ I've always wanted to work on a farm ខ្ញុំតែងតែចង់ធ្វើការនៅកសិដ្ឋានអញ្ចឹង on a farm បើយើងនិយាយពីកសិដ្ឋានក៏ប៉ុន្តែកន្លែងធ្វើការទូទៅទោះបីបិទចិត្តមិនបិទចិត្តក៏ដោយគឺគេឲ្យប្រើវា in បាទ in ផ្សេងគេគឺឲ្យតែមានពី office ចាប់អារម្មណ៍រឿង an open plan office បាទអូខេអញ្ចឹងបើយើងឃើញវាជាទីតាំងបែបជារូបវ័ន្តអាចប៉ះបានអាចមើលឃើញអញ្ចឹងឲ្យយើងប្រើ in បាទអូខេលើកលែងតែរឿងស្រែចម្ការមួយគេឲ្យប្រើពាក្យ
on the farm បាទឬក៏ on a farm បាទអូខេបន្តទៀត with class សម្រាប់ពាក្យថា class បើនៅថ្នាក់រៀនគឺគេឲ្យប្រើពាក្យ in ដែរបាទឧទាហរណ៍ he found it difficult to concentrate in class បាទ he found it difficult to concentrate in class គាត់ឃើញថាវាពិបាក difficult to concentrate ពិបាកនឹងធ្វើឲ្យមានសមាធិឬក៏ថាគ្រប់គ្រងចិត្តឲ្យមូលពេលនៅក្នុងថ្នាក់រៀនពិបាកក្នុងថ្នាក់រៀនធ្វើឲ្យគ្រប់គ្រងចិត្តឲ្យមូលបែរថ្នាក់រៀនក៏ញញ៉ៃពេកមិនក៏មិនដឹងបាទអូខេអញ្ចឹង in class លក្ខណៈដូច in the room ឬក៏ in office ដែរបាទអូខេទាំងអស់នេះគឺជាមេរៀនដែលយើងសិក្សាអំពីពាក្យ at in ហើយនិង on សម្រាប់ទីកន្លែងខ្ញុំសង្ឃឹមថាក្រោយពីអ្នកទាំងអស់គ្នាបានសិក្សាមេរៀននេះមួយនេះហើយអ្នកទាំងអស់គ្នានឹងអាចចេះប្រើប្រាស់ពាក្យអំពីអាយតនិបាតសម្រាប់ទីកន្លែងហ្នឹងបានយ៉ាងត្រឹមត្រូវផងដែរបាទពេលណាត្រូវប្រើ at ពេលណាត្រូវប្រើ in ហើយពេលណាត្រូវប្រើ on បាទអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមេរៀនរបស់ក្លឹបភាសាជារៀងរហូតមកបាទជាពិសេសគឺអរគុណសម្រាប់ការតាមដានសិក្សាវីដេអូមេរៀនមួយនេះតាំងពីដើមដល់ចប់ផងដែរបាទសូមអធិស្ឋានរកកុំឆ្គងបាទសូមគោរពលា